Instead of chasing people yourself, be the one that people chase. When you change yourself and depend on someone else, it's likely to become a disaster. And when someone walks away, you don't chase. You let them. នៃទូទៅរបស់វាជាភាសាខ្មែរគឺតាមឬដេញតាមបើសិនជាយើងនិយាយថា to chase an animal នោះមានន័យថាយើងដេញតាមឬក៏រត់តាមសត្វជាពិសេសគឺទាក់ទងទៅនឹងការប្រមាញ់បើសិនជាយើងនិយាយថា to chase a person នោះយើងអាចបកប្រែវាបានពីអត្ថន័យដែលយើងអាចបកប្រែវាថាដេញតាមឬរត់ដេញតាមនរណាម្នាក់មែនតែនក៏បានឬក៏ដេញតាមឬរត់តាមនរណាម្នាក់បែបស្រឡាញ់បែបស្នេហាឬបែបចង់បានការយកចិត្តទុកដាក់ពីគេឬការស្រឡាញ់ពីគេជាពិសេសគឺទាក់ទងទៅនឹងការស្រឡាញ់តែម្ខាងដោយយើងជាអ្នករត់តាមគេទាំងដែលគេមិនស្រឡាញ់យើងដូច្នេះឧទាហរណ៍ដែលនិយាយថា I don't chase I replace ដែលមានន័យថាខ្ញុំមិនដេញតាមទេខ្ញុំជំនួសនោះចង់មានន័យថាខ្ញុំមិនមែនជាមនុស្សដែលចូលចិត្តរត់តាមឬដេញតាមគេនោះទេខ្ញុំសុខចិត្តយកមនុស្សផ្សេងទៀតមកជំនួសអ្នកឯងវិញនៅពេលដែលយើងនិយាយថា to chase a feeling នេះយើងចង់មានន័យថាព្យាយាមធ្វើអ្វីមួយដើម្បីទទួលបានអារម្មណ៍បែបណាមួយដូចជាបើសិនជាយើងជាមនុស្សដែលមានអារម្មណ៍ឯកានោះយើងអាចនឹងទៅចូលតាម club ឬតាម bar ដើម្បីមានអារម្មណ៍បែបហ្នឹងឬក៏យើងនឹងឆាតញ៉ាយឬក៏ឆាតលេងជាមួយមនុស្សច្រើនដើម្បីមានអារម្មណ៍ថាលេងមានអារម្មណ៍ឯកាហ្នឹងហើយបើសិនជាយើងជាមនុស្សដែលមានអារម្មណ៍ថារំភើបឬក៏រំជើបរំជួលនោះយើងនឹងធ្វើរឿងដើម្បីមានអារម្មណ៍ហ្នឹងដូចជាការលោតជិះឆាត់យងជាដើមនៅពេលដែលយើងនិយាយថា to chase a dream នោះយើងចង់សំដៅលើសកម្មភាពរត់តាមឬដេញតាមចាប់គោលដៅឬក៏ក្តីសម័យឬក៏ចំណងរបស់យើងនៅពេលដែលយើងនិយាយថា to chase off someone ឬក៏ to chase off an animal នោះយើងចង់មានន័យថាដេញមនុស្សចេញដេញសត្វចេញបង្អើលចេញឬក៏បង្ខំឲ្យចេញពីកន្លែងអ្វីមួយពាក្យថា chase ក៏ត្រូវបានគេប្រើនៅក្នុង clear ដែលមានន័យពិសេសផងដែរដូចជា to chase your tail មានន័យថាធ្វើអ្វីមួយមកមានញឹកឬក៏ញឹកដៃតែមិនមានផលិតភាពច្រើនឬក៏មិនសម្រេចបានអ្វីច្រើននោះទេ clear ដែលមានន័យពិសេសមួយទៀតគឺ to chase rainbows នេះគឺជា clear ដែលយើងប្រើដើម្បីសំដៅទៅលើសកម្មភាពព្យាយាមដេញតាមឬរត់តាមចាប់សេចក្តីស្មៃដែលហួសហេតុពីសមត្ថភាពឬជាក្តីស្មៃដែលមិនអាចទៅរួចឬក៏មិនអាចសម្រេចបាន clear ពិសេសចុងក្រោយដែលយើងប្រើជាមួយពាក្យ chase គឺ to chase down យើងប្រើ clear នេះដើម្បីមានន័យថារិះរោបគ្រប់មធ្យោបាយស៊ើបអង្កេតឬដេញតាមស្វែងរកនរណាម្នាក់ឬក៏អ្វីមួយឥតឈប់ឈរ